បាទសូមគោរពនឹងជម្រាបសួរបងប្អូនទាំងអស់គ្នាបាទខណៈពេលនេះខ្ញុំបាទសូមណែនាំទីតាំងប្រាសាទបុរាណមួយកន្លែងដែលស្ថិតនៅអឺស្រុកអង្គរជ័យខេត្តកំពតដែលមានឈ្មោះថាគឺវត្តប្រាសាទបាទហើយប្រាសាទនេះមានអាយុកាលយូរបងប្អូនអាយុកាលអឺមុនប្រាសាទអង្គរវត្តទៅទៀតបាទហ្នឹងហើយបើតាមខ្ញុំបានមើលក្នុងប្រព័ន្ធផ្សព្វផ្សាយនានាហ្នឹងហើយចឹងទេបងប្អូនខ្ញុំមិនដឹងថា ប្រាសាទនេះកសាងឆ្នាំណាទេដោយសារតែខ្ញុំមិនមែនជាអ្នកប្រវត្តិសាស្ត្រអីនោះទេបងប្អូនហ្នឹងហើយគ្រាន់តែជាអ្នកចូលចិត្តដើរលេងកំសាន្តចូលចិត្តប្រាសាទនិងចូលចិត្តគេហៅថាដើរលេងនៅតំបន់រមណីយដ្ឋានបុរាណស្ថានច្រើនហ្នឹងហើយអញ្ចឹងទេសូមបងប្អូនអធិស្ឋានផងហ្នឹងហើយក្រឡេកមកមើលប្រាសាទរបស់យើងវិញគឺបងប្អូនអើយស្អាតមែនតើអ្វីដែលអស្ចារ្យនោះគឺខ្ញុំសង្កេតសរសើរនឹងថ្មបាយក្រៀមបងប្អូនដែលបុព្វបុរសខ្មែរយើងអាចយកថ្មបាយក្រៀមយកមករៀបបន្ទប់គ្នាធ្វើជាតួប្រាសាទបានហើយបើតសពេជ្រវិញបងប្អូនអើយនិយាយទៅស្អាតមែនទែននៅកបុកក្បាច់រចនាស្អាតហើយនេះគឺជាគេហៅថាកន្លែងខ្លងទ្វារចូលហ្នឹងហើយគឺធ្វើអំពីថ្មដាបាទគឺកន្លែងច្រកចូលតែម្ដងហើយនិយាយទៅខ្ញុំដើរលេងប្រាសាទជាច្រើនគឺខ្ញុំមិនដែលឃើញប្រាសាទណាដែលហៅថាយកថ្មបាយក្រៀមយករៀបបន្ទប់គ្នាហើយមានផ្ទាំងធំមែនតើហ្នឹងហើយជាលើកទី1ដែរដែលខ្ញុំបានមកទីនេះធ្លាប់តែទៅហួសមកហួសហ្នឹងហើយបងប្អូនតាំងពីផ្លូវថ្មីផ្លូវវាងទីរួមស្រុកអង្គរជ័យណាតាំងគេអត់តន់ធ្វើខ្ញុំតែងតែជិះកាត់វត្តប្រាសាទនេះជាច្រើនដងថាដឹងថាតំបន់នេះមានប្រាសាទទេតលតែខ្ញុំបានមើលក្នុងប្រព័ន្ធផ្សព្វផ្សាយទៅឃើញបងប្អូនគាត់បានមកថតលេងនៅទីនេះហ្នឹងហើយនៅរដូវបុណ្យទានចឹងទៅហ្នឹងហើយនេះប្រាសាទនេះគឺស្ថិតនៅក្នុងផ្សារតានីតែម្ដងគឺនៅពីផ្សារតែម្ដងនៅតំបន់ទីប្រជុំជនណាហ្នឹងហើយបងប្អូននិយាយទៅព្រះសង្ឃលោកបានសម្អាតនៅទីនេះហ្នឹងហើយបរិវេណជុំវិញប្រាសាទនេះគឺស្អាតមែនតើគឺជុំវិញប្រាសាទគឺដាំដោយផ្កាសួនច្បារហ្នឹងហើយដែលជាហេតុធ្វើឲ្យបងប្អូនមកលេងនឹងឲ្យមានអារម្មណ៍ថាសប្បាយចង់ថតរូបថតអីជាពិសេសគឺមានប្រាសាទនៅកណ្ដាលវត្តតែម្ដងហើយដោយសារតែថ្ងៃនេះគឺជាថ្ងៃសិលហ្នឹងហើយមានពុទ្ធបរិស័ទគាត់មកសមាទានសិលយកចង្ហាន់មកប្រគេនព្រះសង្ឃណាហ្នឹងហើយគាត់ក៏បានមកថតរូបនៅទីនេះហើយខ្ញុំមកឃើញពុទ្ធបរិស័ទមកលេងក៏សប្បាយចិត្តដែរព្រោះថាយើងមកនេះលក្ខណៈថាដូចជាទេសចរដែរទេហ្នឹងហើយប្រាសាទនេះភាគច្រើននិយាយមកបងមិនសូវមានអ្នកណាដឹងទេអ្នកមកពីចម្ងាយណាទៅហួសមកហួសប៉ុន្តែបងប្អូននៅចំណុះជើងវត្តនេះគឺគាត់ដឹងច្បាស់តែម្ដងគឺគាត់គេហៅថាមកលេងណាដូចជាកម្មវិធីបុណ្យឬក៏ថ្ងៃសិលជាដើមហើយសម្រាប់ខ្ញុំដែរគឺតំបន់ទឹះនិរដីនេះបងហើយគឺពុំសូវមានប្រាសាទបុរាណច្រើនប្រហែលទេហ្នឹងហើយខ្ញុំធ្លាប់ទៅប្រាសាទភ្នំឈ្ងោកប្រាសាទវត្តថ្មពួកប្រាសាទភ្នំថ្មពួកណាហើយនឹងប្រាសាទភ្នំខ្យងអត់បានទៅទេធ្លាប់តែមើលក្នុងប្រព័ន្ធផ្សព្វផ្សាយហ្នឹងហើយអ្នកឃើញពួកបងគាត់អត្ថាធិប្បាយចឹងក្បោះក្បាយតែម្ដងហ្នឹងហើយដឹកភ្នំក្បាលរមាសក៏មានដែរមានប្រាសាទប៉ុន្តែគាត់ថាបែកបាក់អស់ហើយឃើញតែស្លាកស្នាមតែប៉ុណ្ណោះហ្នឹងហើយនៅក្នុងវត្តប្រាសាទនេះគឺមានព្រះវិហារមួយយ៉ាងស្អាតហ្នឹងហើយនៅក្បែរនៅទល់មុខព្រះវិហារតែម្ដងដែលយើងថតទៅឃើញស្អាតណាហ្នឹងហើយមានដើមផ្កាមានអីមានសួនជុំវិញ
ហ្នឹងហើយបងប្អូនកុំភ្លេចមកលេងណាហ្នឹងហើយប្រាសាទបុរាណខ្មែរយើងហើយដូនតាខ្មែរយើងសាងសង់ទុកនេះគឺជាគេហៅថាដួងព្រលឹងរបស់ជាតិយើងណាបងប្អូនហ្នឹងហើយយើងកុំចោលយើងចូលរួមថែរក្សាទាំងអស់គ្នាគេហៅថាថែរក្សាបេតិកភណ្ឌជាតិរបស់យើងព្រោះថាប្រទេសជិតខាងគេចង់បានខ្លាំងណាស់បងប្អូនហ្នឹងហើយគេចង់បានអ្វីដែលខ្មែរមានអ្វីដែលអស្ចារ្យណាហ្នឹងហើយមិនថាអឺរបស់របរវត្ថុមានតម្លៃឲ្យតែមានគឺគេចង់បានទាំងអស់ជាពិសេសគឺវត្ថុបុរាណសល់ពីសម័យអតីតកាលសម័យបុរាណណាហ្នឹងហើយគឺប្រទេសជិតខាងចង់បានអញ្ចឹងអរគុណបងប្អូនជម្រាបលាបាយបាយ